ូឆ្នាំថ្មីចាដូចដែលយើងខ្ញុំបានជម្រាបជូនការពិវាកដំបូងចាវេទិកានៅក្នុងកម្មវិធីសិតិន21របស់នាងខ្ញុំនៅក្នុងអេត្រីនេះចាប្រកាសជាធ្វើឲ្យលោកលស្រីនាងកញ្ញាទទួលនៅភាពសប្បាយរីករាយចានាងខ្ញុំក៏សូមរំលឹកចាជូនដល់លោកអ្នកបានជាផងដែរថាកាលពី 4-5 ឆ្នាំមុនមានកម្មវិធីប្រគំតន្ត្រីមួយនៅឯខេត្តស្វាយរៀងនៅក្នុងនោះចាគឺមានលោកឌួងសុគីផ្ដល់កិត្តិយសនៅក្នុងកម្មវិធីនោះហើយលោកឌួងសុគីក៏បានប្រកាសហៅបងប្អូនណាដែលគាត់មានសមត្ថភាពចានៅក្នុងកម្មវិធីនោះផងដែរមានបងអូនប្រុសចាឈៀចម្រើនចាបងប្រុសក៏បានស្ម័គ្រចិត្តចាចូលរួមសម្ដែងច្រៀងចាប៉ីឆ្លើយឆ្លងជាមួយនឹងលោកដួងសុគាហើយយើងក៏មិននឹកស្មានថាបងប្រុសចាឈៀចម្រើនកាលពេលនោះបងអូនទើបតែអាយុប្រហែលជា6 7ឆ្នាំតែប៉ុណ្ណោះប៉ុន្តែបងអូនមានសមត្ថភាពហើយក្លាហាននៅក្នុងការសម្ដែងជាមួយនឹងលោកដួងសុគាគួរឲ្យសោកស្ដាយដោយសាររូបភាពទាំងអស់នោះយើងខ្ញុំមិនបានយកមកបង្ហាញជូនចាដើម្បីឲ្យលោកអ្នកមានការភ្ញាក់ផ្អើលទេពកោសលដល់ប៉ុនប្រសពរបស់បងប្រុសឈៀតចម្រើនថាតាមមកដល់ឆ្នាំនេះបងអ្វីប្រមាណហើយហើយការវិវត្តនៃសមត្ថភាពរបស់បងយ៉ាងណាដែរនឹងខ្ញុំក៏បានផ្ដល់កិត្តិយសអញ្ជើញចាតារាចម្រៀងបែបកំ pl ែងរបស់យើងចាគឺអ្នកនាងខាត់សុខឹមរួមជាមួយនឹងលោកឌួងសុគីរួមជាមួយនឹងបងប្រុសឈៀតចម្រើនថាតាអ្នកទាំង3មានអ្វីមកបង្ហាញជូននៅក្នុងកម្មវិធីសិតិន21ដូច្នេះសូមអញ្ជើញលោកលោកស្រីនិងកញ្ញាតាមដានទស្សនាដូចតទៅតាមពិតយើងឡើងមកនេះវេទិកាយើងមិនមែនមកចង់ច្រៀងប្រមាណទេខ្ញុំចង់មកជួបសម្ដីបាទចានជួបគ្នាយូរហើយបាទមើលកម្មវិធីបោះតប៉ែឯងហ្នឹងប្រមាណដងហើយខ្ញុំមកជួបណែកុំសូវចង្អុលមុខឆ្លេវឆ្លេវពេកណាគាត់ខ្ញុំចង្អុលប៉ុណ្ណឹងណែខ្ញុំចង្អុលវិញណាចង្អុលស្អីណែអុលចង្អុលវិញណាណែពូនឹងឥឡូវខ្វះណែឆ្លើយណាណែខ្ញុំមកខាន់ជួតប្រៃយូរអីម៉េចខ្ញុំផងតលាក់ចក្រានមិនតលាក់ចក្រានទេតែខ្ញុំចង់និយាយប្រាប់ប្រៃរឿងមួយបាទតប៉ែឯងណាខ្មាស់គេអត់ខ្មាស់អីដឹងទូទាំងពិភពលោកអូខ្មាស់ស្អីមកស្លៀកខោស្លៀកអីណាតែមកអត់ខោអានឹងគួរខ្មាស់គេគេដឹងហើយខ្លាំងជាងស្រាតខោទៀតគេដឹងជុំវិញពិភពលោកគេដឹងតែតប៉ែឯងណាម៉េចត្រូវណែកូនក្មេងមួយនៅលើដីស្អីស្វាយរៀងស្អីប្រកួតប្រជែងហីចាញ់កូនក្មេងហីអេកុំមកនិយាយអាមនុស្សចំណាស់ហ្នឹងហីមនុស្សចាស់អញ្ចឹងចាញ់ក្មេងអញ្ចឹងហីមនុស្សចំណាស់ហ្នឹងទៅចាញ់ក្មេងអូថាខ្ញុំហ្នឹងចាញ់កូនក្មេងអើចាញ់មែនច្រឡំឲ្យខាត់សក្រីមច្រឡំឲ្យខ្ញុំអត់មានចាញ់កូនក្មេងទេហីខ្ញុំវាមិនឈ្នះវាឃើញហីដូចអាគ្នាហ្នឹងណែឥឡូវចង់ឃើញហីមកអឺឃើញអីចង់ឃើញអូនហ្នឹងឃើញអូនណាខ្ញុំខំទៅដឹកយកមកឃើញអូនណាអូននៅស្វាយរៀងហ្នឹងអូណែចាំមើលខ្ញុំទៅហៅមកចាំមើលអញ្ចឹងខ្ញុំជំរាបលាណាទៅណាចាញ់ក្មេងមែនអត់ទេចាញ់ខ្ញុំថាលេងខ្ញុំនិយាយលេងប៉ុណ្ណឹងសោះចាញ់ដែរថាលេងនិយាយលេងយមែនអត់ខ្លាចទេអត់ខ្លាចទេអត់ខ្លាចមែនណាហ្នឹងមកមែនណាបងបងបងសុខសប្បាយទេបងសុខសប្បាយតើអូនញ៉ែបងកាលពីចំនួនបងម្បាក់ដួងសុគាតើបងអាយុប្រហែលកាលនោះបងអាយុប្រហែល11ឆ្នាំ11ឆ្នាំចុះឥឡូវបងបច្ចុប្បន្នប្រហែលហើយបងបច្ចុប្បន្ន15ឆ្នាំហើយអូនអូយណែនេះដៃគូថ្មីរបស់ខ្ញុំខ្ញុំធម្មតាមនុស្សចាស់ខ្ញុំប្រើតែមកទឹកមកទឹកឲ្យខ្ញុំបោះចោលហើយអូបានន័យថាអូនចង់ក្មេងហ៎ចាបោះចាស់ខ្ញុំប្រើតែមកទឹកទេខ្ញុំបោះចោលតែចំណែកកូនក្មេងយើងប្រើបានច្រើនទឹកទៀតអញ្ចឹងយើងអាចអាធម្មតាកូនក្មេងវាទឹកច្រើនជាងស្អីទឹកច្រើនស្អីអញ្ចឹងគាត់ថាប្រើបានច្រើនទឹកហ៎ប្រើបានច្រើនទឹកបានន័យថាយើងអាចប្រើក្មេងបានរហូតដល់ចំណាស់ណាចំណាស់ណែទៅឯងអាយុ70ចង់ដល់ណាទៀតអូល្មមម៉ាយមែនទេបងអូអូនមែនទេអូនជឿនេះល្មមហ្នឹងនោះនៅទូចតិចអត់ល្មមណែតាំងតិចទៅវាល្មមហ្មងយល់ទេអូអញ្ចឹងចាំឲ្យល្មមមកចាំមើលស្លៀកពាក់ស្បែកជើងអីមើលតាំងតិចទៀតទៅពាក់ធំបបិនតបិសុកគីឯហ្នឹងហ្នឹងនេះដៃគូថ្មីរបស់ខ្ញុំឡើងមកប្រកួតប្រជែងជាមួយលោកដួងសុកគីឯងតើលោកដួងសុកគីគិតយ៉ាងម៉េចដែរមានគិតយ៉ាងម៉េចទៅកាលណាដែលឡើងមកហើយនេះគឺត្រូវតែធ្វើការប្រកួតហើយសុំអញ្ជើញបងបងបំបាក់គេទៅបំបាក់ម្ដងទៀតបងចេះក្តិចចង្អាបញ្ចុលគ្នាផងអូនបាទបងភ្លេចនៅនៅចាំបងចាំអ្វីដែលព្រឹត្តិការដែលអូនឯងធ្វើបាបបងអស់ចិត្តអស់ចង់នោះអូនឯងនៅចាំច្បាស់ដែរច្បាស់ណាបងអត់ភ្លេចតែឡូវអូនឯងចង់បំបាក់មុខបងពីរឿងអីទៀតអូនឡើងមកហើយតែបងធ្វើអីបំបាក់ហ្នឹងបងអញ្ចឹងហ៎អីឲ្យអូនរើសវិញ្ញាសាទៅចុះរើសវិញ្ញាសាបងរើសមុនណា
យ៉ាតឲ្យទៀតតាសុំសួរមួយសួរមកចុះបងសត្វអ្វីដែលភ្នែកច្រើនជាងគេនៅក្នុងពិភពលោកនេះបាទសត្វដែលភ្នែកច្រើនជាងគេលើភពលោកសត្វចម្លែកបងល្អបងល្អបងល្អណាស់បងភ្នែកច្រើនជាងគេនៅលើពិភពលោកគឺសត្វចម្លែកមែនបងអីបិទស័កសមជាដៃគូរបស់អូនមែនមិនទាន់ត្រឹមត្រូវទេម៉េចសត្វដែលមានភ្នែកច្រើនជាងគេនៅក្នុងពិភពលោកនេះសត្វអីគឺសត្វក្តាមវាមិនដែលសត្វក្តាមមានភ្នែក2អូន2មែនហើយតែ2លៀន2លៀនម៉េចដែលក្តាម2ឲ្យវាលៀនអាហ្នឹងក៏មិនទាន់ច្រើនជាងគេនៅលើពិភពលោកដែរសត្វដែលមានភ្នែកច្រើនជាងគេនៅលើពិភពលោកគឺសត្វចម្លែកហ្នឹងដូចបងខាងនេះគាត់និយាយហ្នឹងអញ្ចឹងសត្វចម្លែកនៅមុខម៉េចបាទសត្វចម្លែកនៅមុខម៉េចព្រោះតែខ្ញុំមិនដែលឃើញមកខ្ញុំថាសត្វចម្លែកហ្នឹងយ៉ាងម៉េចដែរចង់ឲ្យប្អូនសាកច្រៀងឆ្លងឆ្លើយជាមួយអូនឃឹមតិចមើលព្រោះដៃគូថ្មីណាបាទចង់ជាលក្ខណៈស្មូតតែម្ដងស្មូតបាត់អីបាត់អីបាត់ទៅបាទស្មូតព្រោះដៃគូឯងខ្ញុំសុំដកខ្លួនស្មូតបាត់អីទំនួញប្រែតបងហាទំនួញប្រែតបាទឧទាហរណ៍ថាអូនឯងស្មូតទំនួញប្រែតទៅហើយដៃគូអូនឯងធ្វើដើរទួជាប្រែតណាណាខ្ញុំប្រែតអត់សមទេតើតើបងអើយយើងមិនដៃគូខ្ញុំដូចសុគីបានសមជាប្រែតជាងពួកអីខ្ញុំតែងខ្លួនចឹងវាមិនដែរប្រែតណាស្អាតចឹងមកត្រាចឹងមិនសមប្រែតយើងប្រែកាលាបន្តិចទៅឧបមាថាប្រែតទៅពួកដៃគូពួកខ្ញុំអត់មានចូលក្នុងហ្នឹងទេអត់បាច់ទេចាខ្ញុំធម្មតាទេពធីតាអសូតឲ្យទេពធីតាចេះហោះអើតើប្រែតបាទក៏ប្រែតកំបែរមកបងបែរទៅគាត់អពូលបបិតសាទុសប្បរោះកូនតខាត់ទាំងអស់មិនមកមកពាក់ព័ន្ធនឹងកូនតខាត់ទៅវត្តវ៉ាគេចង់និយាយទៅវត្តណាកូនតខាត់ទាំងអស់ទៅវត្តវ៉ាខែភ្ជុំដាក់បិណ្ឌជូនជាដូនជាតាឥឡូវឃើញថាខ្លាចជាប្រែតកុំហោហែតពេកអើកូនសូត្រតាម៉ែអើរស់នៅប្រឹងព្រោះកូនដល់សូនជីវិតនៃបាត់សង្ខារមិនដឹងជាកើតនៅទីណាខ្ញុំបស័តជាមនុស្សអើយទេវតាឬជាប្រែតប្រែត 100% បើកើតជាមនុស្សបាទបងសម្លាញ់បានហើយបានឬទីភ្នែកគេថាអូនខ្លៃខ្លាព្រួងស្គាល់ហេតុឡាចណាំងតែកើតទៅជាប្រែតបងឲ្យមើលគេមើលងាយអូនណាបងមុខបងមានដូចអើយក្រេតនៅភ្នំប្រសិទ្ធបងមកមើលគេមើលងាយអូនតើបងមានការឈឺចាប់ទេបងឈឺចាប់ណាស់ហេតុអីបានជួយឯងមើលងាយសង្សារខ្ញុំងាយសង្សារខ្ញុំហ៎អាមួយពុកមាត់ដូចឌៀមមកបោចជ្រាលហើយអីឥឡូវចាចាំវគ្គក្រោយហ៎ចាំវគ្គក្រោយចាំស្ដាប់អូនច្រៀងអីណែចបៃបន្តិចបៃយវគ្គហ្នឹងវារៀងលើម៉ោងនេះចបៃទៅបាបខ្ញុំហ្នឹងចបៃហ្នឹងចបៃធ្វើបាបខ្ញុំកាលពី4ឆ្នាំមុនហ្នឹង4ឆ្នាំមុនហ្នឹងលោកប្អូន10ឆ្នាំក្រោយចាំសងសឹកក៏មិនទាន់យឺតពេលដែរទុកមុខបងម្ដងទៅណាមិនអាចទុកមុខឲ្យរៀមច្បងបានទេលោកច្បងអាឡើយចេះទៅយើងសម្រាកតិចសិនដល់ពេលឥឡូវវាលើម៉ោងគេណាចាំតិចទៀតយើងមកជួបគ្នាម្ដងទៀតជាមួយអូនណាសួរបាទចាសូមអញ្ជើញខិតមកតិចមកបាទចាអរគុណដល់អ្នកនាងខាត់សុខីមដែលបានផ្ដល់កិត្តិយសសាជាថ្មីបង្កើតបរិយាកាសកម្មវិធី Stand Post 21នៅក្នុងវគ្គនេះចាឲ្យលោកអ្នកបានទទួលទស្សនានៅទីកសោបងអូនប្រុសចម្រើនបាទយ៉ាងម៉េចដែរថ្ងៃនេះជួបគាត់បាទសប្បាយរីករាយណាស់ហើយស្វាគមន៍ Newcomer Welcome to the Newcomer តែខ្ញុំឆ្ងល់មួយចាមិនទេអាអូនវាដូចជាទុកមុខឲ្យតប៉ែសុខាច្រើនថ្ងៃហ្នឹងចាតែការពីឃើញនៅក្នុងណែ Facebook ហ្នឹងខ្ញុំមើលទៅដូចមិនទុកមុខឲ្យសោះចាចាអាម៉េចអូនខ្លាចទេម៉េចអូនថ្ងៃហ្នឹងមិនខ្លាចបងយល់ថា4ឆ្នាំមុនម៉មគាត់ឈឺចាប់អូគ្នាឈឺចាប់4ឆ្នាំមុនគាត់ឈឺចាប់គេយល់អញ្ចឹងក្មេងយល់មនុស្សចាស់អញ្ចឹងបានមនុស្សចាស់ដូចថាមិនសូវយល់ក្មេងយល់តែចាស់មិនយល់យល់ចាស់ចាស់ខ្លះអត់យល់
ច្រឡំគេហីជួយបានទេអរគុណចាអ្នកទាំង3អ្នកណាបើសិនជាទុកវេទិកានេះតទៀតដូចអត់ចាប់បានអញ្ចឹងបានតែយើង3អ្នកតប៉ែហើយណាចាអត់ចាប់រឿងហ្នឹងមិនមែនទេទុករឿងបន្តនៅក្នុងវគ្គក្រោយចាចាសំខាន់បំផុតថ្ងៃនេះអរគុណដល់ខាត់សខីមដែលបានផ្ដល់កិត្តិយសចូលរួមក្នុងកម្មវិធីរបស់បងហើយអមនៅក្នុងសាច់រឿងជាមួយដៃគូរបស់ចាបងអូនចម្រើនរំលឹកបងអូនចាចាដោយសារអីលោកសុគីគាត់តែអញ្ចឹងគ្នាឡើងមកស្ទុយស្ទុយអត់ដឹងទេចាត្រូវជួនកាលទស្សនិកជនគាត់យល់ថាមិនដឹងមកពីណាទេដល់មកជួយរំលឹកគ្នាចាគ្នាតារាទៅតែនឹងរះអញ្ចឹងយើងលើកគ្នាដដំឡើងដោយសារអីចិត្តបាត់បង់អស់ទៅហើយរឿងសិល្បៈវប្បធម៌ខ្មែរយើងរបៀបខ្មែរបុរាណហ្នឹងចាតែអញ្ចឹងតោះជួយដោយលោកសុគីអញ្ចឹងគាត់ចេះតែមានអីថ្មីថ្មីអញ្ចឹងគាត់ចេះផុសចាចេះផុសហើយចេះបំផុសបំផុលអញ្ចឹងទៅដើម្បីឲ្យបងប្អូនគាត់បានស្គាល់គាត់បានយល់តម្លៃចាហើយប៉ុន្តែគាត់ថាសំខាន់នេះគេបងប្អូនប្រុសគាត់ទៅអាយុ15ឆ្នាំអីចឹងសម្ដីដែលគាត់និយាយទៅជួនណាបងប្អូនខ្លាំងអីក្មេងនេះនិយាយអីលឹះលួសលើមនុស្សចាស់ប៉ុន្តែអត់ទេតាមពីពិតជាក់ស្ដែងតាមពិតគ្នានិយាយតែត្រង់ទេប៉ុណ្ណឹងមិនគាត់ដឹងទេលើឆាអីកុំប្រកាន់ចាកុំប្រកាន់អូនជេដល់ពេលវាក់កៅជេអូនណាអូជេទៅប្រកាន់ទេបងជេបើអូនឯងជេបងប៉ុណ្ណាជេខាងនោះប៉ុណ្ណឹងវិញឲ្យស្មើគ្នាអូនឯងជេចុះបងសុំគ្រប់ត្រអូនចាអរគុណចាលោកលស្រីអ្នកនាងកញ្ញានឹងបានទទួលទស្សនានៅក្នុងវគ្គក្រោយបន្តទៀតតកតងទៅនឹងជីវប្រវត្តិរបស់ប្អូនប្រុសចម្រើនហើយជាពិសេសតកតងទៅនឹងវិស័យសិល្បៈដែលប្អូនស្រឡាញ់ខាងផ្នែកអាយ៉ៃឆ្លើយឆ្លងចប៉ីហើយអ្វីដែលទស្សនៈដ៏ល្អរបស់ប្អូនប្អូនមានកូកាយ៉ាងច្បាស់ថាមួយជីវិតរបស់ប្អូននេះគឺស្រឡាញ់តែខាងផ្នែកទម្រង់សិល្បៈបុរាណតែប៉ុណ្ណោះជួបគ្នានៅក្នុងវគ្គក្រោយបន្តទៀតអញ្ញាសម្រាប់មួយផ្លែសិនចាហើយដល់ចៃដានអីថ្ងៃនោះគាត់ប្រកាសលើកដៃចម្រើនអំបញ្ញមិញនេះលោកលោកស្រីអ្នកនាងកញ្ញាបានទទួលភាពសប្បាយរីករាយជាមួយនឹងកម្មវិធីរបស់យើងហើយសូមកោតសរសើរនៅទីកុសលដ៏ប៉ិនប្រសប់របស់លោកឌួងសុគីអ្នកនាងខាត់សុខីមរួមជាមួយនឹងបងអូនប្រុសជាចម្រើនលោកអ្នកប្រកាសជាដឹងចាអំពីចំណងចំណូលចិត្តរបស់បងអូនហើយក៏ដូចជាចំណងចំណូលចិត្តដែលតាក់ទងទៅនឹងខាងផ្នែកវិស័យសិល្បៈរបស់បងអូនថាតើគូការរបស់បងអូនទៅជាយ៉ាងណានៅក្នុងពេលនេះយើងខ្ញុំសូមបន្តកិច្ចសម្ភារវត្តមានអ្នកទាំង3សាស្ត្រជាថ្មីនៅក្នុងកម្មវិធីសិតានប៉ុស21ជំរាបសួរបាទចាលោកឌួងសុគីក៏ប្រាប់ថាបើសិនជាបងចិនដាអត់ជំរាបសួរខ្ញុំមុនខ្ញុំអត់ជំរាបសួរទេបាទពូយើងមកផ្ទះគេម្ចាស់ផ្ទះគេអត់បើកទ្វារយើងចូលគេថាយើងចោលណាចាប់អូនប្រុសខាងនោះឈ្មោះអ្វីដែរឈ្មោះទុំផានិតចាទុំទុំផានិតទុំផានិតចាសុគីទុំផានិតគាត់ត្រូវជាកូនរបស់អ្នកណាដែរបាទជំរាបជូនបងប្អូនអ្នកទស្សនាក៏ដូចជាអ្នកជំនាញគឺអូនប្រុសទុំផានិតនេះគឺជាកូនប្រុសបង្កើតរបស់លោកគ្រូទេសុផាតអូបាទគ្រូទេសុផាតគឺជាយើងហៅថាអ្នកដែលមានជំនាញពូកែមែនទែនខាងផ្នែកត្រខ្មែររបស់យើងទាំងផ្នែកត្រប្រស័កក៏ដោយត្រប្រពៃនេះក៏ដោយគឺបងប្អូនយើងទទួលស្គាល់ដោយអកុសលគឺលោកគ្រូទេសុផាតលោកបានចែកឋានទៅហើយក្នុងរយៈពេលប្រហែលជាមួយឆ្នាំជាងមុនដែលបន្សល់ទុកនៅកូនប្រុសនេះគឺបងប្រុសទុំផានិតហើយក៏មានទឹកដៃស្នងឪពុកមិនទាន់ដល់ឪពុកក៏ជាពន្លកមួយដែលយើងទទួលស្គាល់ហើយអ្នកលេងទាំងអស់ទទួលស្គាល់ហើយក៏នឹករលឹកដល់លោកគ្រូទេសុផាតហើយខ្ញុំបាទក៏ពេញចិត្តនឹងបងប្អូនហើយអរគុណដល់21ដែលបានឲ្យឱកាសដល់បងប្អូនបានចូលរួមបង្ហាញមកព្រោះបងប្អូននៅតាមគេអាឋានបងប្អូនដែលធ្លាប់ស្គាល់លោកគ្រូទេសុផាតក៏ធ្លាប់ឮលៀងថាឥឡូវលោកទេសុផាតស្លាប់ទៅប៉ុន្តែមានអ្នកណាស្នងអត់បាទគឺបងប្អូនទុំផានិតនេះហើយជាស្នងត្រខ្មែរត្រមិនតែត្រខ្មែរទេគឺត្ររបស់យើងត្រនៃពីលោកឪពុករបស់ខ្លួនគឺលោកគ្រូទេសុផាតបាទចាបន្តិចទៀតចាបងនឹងឲ្យបងអូនផានិតចាកូនត្រដើម្បីឲ្យលោកឌួងសុគីច្រៀងឬក៏បងអូនប្រុសឈៀចម្រើនច្រៀងឥឡូវនេះគឺចូលដល់សំណួរជាច្រើនដែលបងត្រូវសាកសួរទៅនឹងចម្រើនចាការដែលបងអូនប្រុសសម្ដែងជាមួយនឹងលោកឌួងសុគីពេលនោះបងអូនអាយុប្រមាណបាទកាលនោះខ្ញុំអាយុ11ឆ្នាំបង11ឆ្នាំឥឡូវខ្ញុំអាយុ15ឆ្នាំ5ឆ្នាំកន្លងមកហើយ4ឆ្នាំ4ឆ្នាំកន្លងមកហើយបាទចាលោកឌួងសុគីនៅថ្ងៃដែលកម្មវិធីប្រគំតន្ត្រីនៅខេត្តស្វាយរៀងចាហេតុយ៉ាងម៉េចបានជាសម្លឹងឃើញថាបងអូនជាចម្រើននេះគាត់មានសមត្ថភាពច្រៀងចប៉ីជាមួយលោកបានបាទជាទូទៅកាលណាខ្ញុំចុះទៅខេត្តនានាសម្ដែងជាអាយ៉ៃឬសម្ដែងជាខនសឺតជាវិធីកអីយើងធំធំនេះខ្ញុំតែងតែផ្ដល់ឱកាសឲ្យបងប្អូននៅតាមតំបន់ដែលខ្ញុំទៅហ្នឹងគឺចូលរួមលេងកំសាន្តដើម្បីឲ្យទីមួយគឺចង់ឲ្យគេហៅថាភាពចិត្តបង្កើអ្នកគូអ្នកស្រុកបានចូលរួមលេងជាមួយយើងវាលក្ខណៈរាប់អាន friendly ជាមួយគ្នាទី2
គោលដៅដែលគិតធំបំផុតនោះគឺគិតថានឹងមានអ្នកក្លាហានអ្នកដែលមានទេពកោសល្យខាងសិល្បៈនឹងចេញមុខមកជួយបើកាលណាឃើញចេញមុខមកជួយលេងគឺយើងនឹងទុកឱកាសឲ្យយើងបង្កលក្ខណៈឲ្យគាត់ធ្វើម៉េចដើម្បីរុញគាត់ឲ្យឡើងហើយមានទឹកចិត្តលេងហើយដល់ចៃដានអីថ្ងៃនោះគាត់ថាប្រកាសលើកដៃចម្រើនរត់មកចាំមកមុនគេមកបាទរត់ឡើងតាមគេដើរបាទបាទកាលនោះដូចជាស្លៀកខោវាជើងមកខាងទៅទៀតតែញ៉ាំខាងក្រុមការងារសឹងថាមិនឲ្យឡើងណាគេនិយាយថាក្មេងនេះដឹងពីយ៉ាងម៉េចទេដល់ពេលអញ្ចឹងខ្ញុំឃើញហ្នឹងទៅក៏យើងធ្វើតេស្តច្រើនគ្នាណាប្រហែលគ្នាកែយើងបងប្អូនឃើញតាម Facebook គេបង្ហោះឃើញហ្នឹងច្រើនគ្នាណាប៉ុន្តែដល់ពេលអ្នកដែលមានទេពកោសល្យដែលអាចនិយាយឆ្លងឆ្លើយខ្ញុំមិនបាត់មួយម៉ាត់សោះនោះគឺអូនជាចម្រើននេះឲ្យទូជាងគេតែលេងហ្នឹងបាទដាក់មួយម៉ាត់ទៅ5ម៉ាត់មកវិញបាទគឺល្អមែនតើចាពេលថ្ងៃនោះមានដឹងអត់ចម្រើនមានដឹងថាលោកសុភីទៅទេបាទដឹងបងចាហើយដឹងថាថ្ងៃហ្នឹងគោលការណ៍របស់ខ្លួនឯងដឹងថាឲ្យតាគេហៅគឺដឹងតាឡើងប្រកួតជាមួយហ្មងបាទបងចាបាទត្រៀមទុកតាំងពីផ្ទះត្រៀមទុកមកត្រៀមទុកមកយូរហើយហ្នឹងអត់យូរទេបងត្រៀមទុកគាត់ណាដឹងថាលេងត្រៀមទុកហ្មងដឹងថាលេងត្រៀមទុកថាជប់បើសិនជាគេអត់ហៅឡើងបុគ្គលថ្ងៃហ្នឹងបើសិនជាលោកសុគីអត់ក៏អត់បានប្រកាសហៅកុមារណាដែលមានសមត្ថភាពឡើងធ្វើឲ្យបងប្អូននឹងមានឱកាសទៅជួបជាមួយគាត់បាទបងគេមិនហៅឡើយចំពោះខ្ញុំខ្ញុំគិតថាជារឿងធម្មតាបងខ្ញុំគាត់ថាទេគាត់ថាទៅទស្សនាមើលកំសាន្តណាបងចាតែចៃដន្យជាសំណាងរបស់យើងគាត់ថាលោកសុគីប្រកាសហៅខ្ញុំគឺយើងផ្លែតែម្ដងបាទបងត្រៀមហើយស្រេចហើយពេលហ្នឹងលោកសុគីបើកឆាកយ៉ាងម៉េចបានប្អូនមានឱកាសគឺដាក់100%ហ្មងជាមួយនឹងលោកសុគីចាគឺតែនោះគឺខ្ញុំចាប់ដើមសំភារចាពូសួរប្រវត្តិរូបសួរអីញោះលេងដើម្បីសុបាយអ្នកនៅមើលខាងក្រោមហូមែនតែដល់ពេលសំភារអូនមួយនេះសំភារចោះសំភារឡើងទៅម៉ាំងប្រាវម៉ាំងប្រាវមកវិញម៉ាំងប្រាវវិញទៅសួរលេចសួរកាត់តើណៃតែចេះស្អីខ្លះនឹងដូចយើងទំនងហ្នឹងចាចាគេមិនតែខ្លាចទេសូម្បីតែប៉ៃក៏គេចេះច្រៀងដែរចាគេតែចេះច្រៀងប៉ៃតិចមួយអញ្ចឹងចាគេច្រៀងកាលហ្នឹងនៅទូចផងប៉ៃផងមិនដឹងអីវាភ្លេចខ្លាចខ្លះប៉ុន្តែលយមែនតើបាទចាត្រូវហើយចាឥឡូវនេះបងចង់ដឹងចម្រើនបងអូនចេះច្រៀងចប៉ៃចេះអីហ្នឹងពីណាមកបាទកាខ្ញុំចេះច្រៀងខ្ញុំស្ដាប់តាមឌីលោកតាព្រំម៉ាញចាបាទចាស្ដាប់លេងនៅផ្ទះអញ្ចឹងដេកស្ដាប់លេងយូរយូរចាំមកចាតែស្ដាប់រហូតមកមានអង្គុយខ្លះបងអូនចិត្តចិត្តស្ដាប់អាយ៉ៃអាយ៉ៃរបស់លោកតាប្រមាញបាទចាកាលនោះទំទិញឌីសមកបងចាទំទិញខ្ញុំស្ដាប់លេងខ្លះមកគាត់ឲ្យចាក់ស្ដាប់អញ្ចឹងខ្ញុំអង្គុយស្ដាប់មួយគាត់ចាបាទចាស្ដាប់ស្ដាប់ចាំចាំពាក្យពេចន៍ដែលគាត់ច្រៀងនឹងបាទបងចាហើយបងអូនចំណងចំណុចចិត្តរបស់បងអូនចូលចិត្តអីជាងគេបាទធម្មតាយុវវ័យដូចជាប្អូនចឹងគេអត់ចិត្តចិត្តអាយ៉ៃគេអត់ចិត្តចិត្តចប៉ៃគេអត់ចិត្តចិត្តអីគេចិត្តថាបត់ hip hop អីណាវិញហេតុអីបានជាប្អូនចូលចិត្តនោះណាមួយខ្ញុំចាប់អារម្មណ៍ថាខាងបុរាណមើលទៅខាងវប្បធម៌បងវប្បធម៌ពីអឺរ៉ុបគេថាភាគច្រើនច្រើនកូនខ្មែរយើងចំណងចំណុចចិត្តតាមយកតាមវប្បធម៌តាមបែបអឺរ៉ុបចាអញ្ចឹងខ្ញុំចង់បន្សល់ទុកស្នាដៃខ្មែរបុរាណបងអូល្អមែនតើមានទស្សនៈល្អមែនតើអបអរសាទរនៅទស្សនៈបែបនេះចាអញ្ចឹងហើយធ្វើឲ្យបងអូនមានចំណងចំណូលចិត្តបាទចាហើយគាត់ចាប់ផ្ដើមស្ដាប់អាយ៉ៃឆ្លើយឆ្លងរបស់លោកតាប្រមាញហើយចាប់ផ្ដើមវឹកហាត់តាមវឹកហាត់នឹងយ៉ាងម៉េចវឹកហាត់ច្រៀងសំឡេងចេះលើកដាក់ឬក៏ទន្ទិញនៅប្រូពាក្យគាត់ឲ្យចាំឬក៏បង្កើតនៅពាក្យពេចន៍ថ្មីសម្រាប់បងអូនខ្លួនឯងអត់ទេបងនៅវ័យខ្ញុំហ្នឹងអត់ទាន់ចេះបង្កើតពាក្យខ្លួនឯងទេបងចាខ្ញុំអង្គុយស្ដាប់ហើយទន្ទិញចាំហ្មងខ្ញុំសូមកាត់អ្នកនាងឲ្យចំណានតិចចុះដោយបងអូនលើកឡើងពីការស្ដាប់ឌីសរបស់តាព្រំម៉ាញស្ដាប់កាសែតអញ្ចឹងណាចាសូមតែខ្ញុំខ្លួនឯងក៏ខ្ញុំមិនបានមកសិក្សានៅភ្នំពេញអំពីសិល្បៈនេះដែរបានចូលសាលាសិល្បៈទេប៉ុន្តែគ្រូខ្ញុំគឺថាគ្រូណាខ្លះគឺគ្រូគ្រប់គ្រូទាំងអស់ដូចបងអូនអញ្ចឹងគឺថារៀនស្ដាប់រៀនស្ដាប់ពីលោកគ្រូប្រមាញលោកគ្រូឈិនឈៀងលោកគ្រូយោសាទលោកគ្រូហ៊ុនហេងអីអញ្ចឹងជាដើមដល់លោកគ្រូណែញោះស្មៀនឈឿនស្មៀនយ៉ងស្មៀនយ៉នអីទៀតក៏មានស្ដាប់ដែរខ្ញុំរៀនណាដែលចេះតែរៀនស្ដាប់ដូចបងអូនអញ្ចឹងហើយវ័យខ្ញុំនៅវ័យប្រពន្ធបងអូននឹងក៏អត់ទាន់ចេះ creative ចង់និយាយថាបង្កើតកំណាព្យ creative នឹងយកមកច្រៀងដែរដល់សារក្រោយលើសូសកលសូភ្លេងចង់តែច្រៀងហើយក៏ចាប់ដើមបង្កើតអាកំណាព្យនឹងដោយខ្លួនឯងដើម្បីច្រៀងចន្លោះចន្លោះកលៃរបស់គេខ្លះយូរទៅបានយើងអាចរៀបជាពាក្យទៅមុខបានចាឥឡូវនេះចង់ឲ្យបងអូនផានិតចាចាប់ផ្ដើមកាន់ត្រកូតត្របង្ហាញពីសំលេងត្រតិចមើលព្រោះថាមុនមកតិចបងអូនបានលេងត្រឲ្យបងរៀនច្បងរបស់យើងបានគាត់បកស្រាយបាត់ចម្រៀងហើយឥឡូវនេះចង់
បងចង់លើសំលេងត្រោស្នាដៃរបស់បងអូនចាទូលកាលមុនយើងជុំគ្នាចាឥឡូវនេះចង់ឲ្យទូលម្នាក់ឯងមើលព្រោះថាសំលេងត្រោក៏អូនក៏អៅនៅពេលដែលយើងស្ដាប់សំលេងត្រោទៅយើងសំណោះសំណោកចាអោះចាប់ដើមជីទៀមឹងជីទៀបានវឹងជីទៀបានវឹងក្បាលទៅទឹកម៉ងលោកប្រុសងាយលោកស្រីអ្នកអរគុណចាអរគុណចាបាន21ចាប់ទុកថាជីវ័តចាហើយបានខ្ញុំថាវត្តមកចឹងបាទបងប្អូនតិចលោសើចថានេះ CDN 21ទៅមានលោកជីវ័តសំយីជីណាចាមានអត្ថន័យចាពូ CDN 21នេះគឺជួយច្រើនណាស់ចាជួយជួយអ្នកតារាអតីតអ្នកចម្រៀងដែលគាត់មានវ័យជរាមានវ័យចាស់ហើយគាត់មានជំងឺខ្លះណាក៏គាត់មានភាពពិការអីចឹងក៏ឃើញនាងយកចន្ទាយកមកចូលរួមជួយដើម្បីឲ្យគាត់មានមុខមានមាត់ឲ្យគាត់សប្បាយចិត្តផងមួយថ្ងៃទៀតគាត់បានការចូលរួមឧបត្ថម្ភអីខ្លះខ្លះផងដែរហើយឥឡូវនេះទៀតហើយគឺវត្តដែលធ្វើឲ្យមានការកើនឡើងមានកម្លាំងចិត្តឡើងរបស់បងប្អូនទាំងពីរដែលជាយុវជនយុវជនរបស់យើងដែលមានគំនិតស្រឡាញ់វប្បធម៌ពិសេសសិល្បៈខាងផ្នែកបុរាណដូចនាងចម្រើនបាននិយាយចឹងថាអត់ទេខ្ញុំទៅណាក៏ដោយខ្ញុំយកតែខាងបុរាណនេះព្រោះបុរាណយើងចិត្តអស់ហើយចា៎យើងសូមអរហើយក៏សូមអរគុណបងប្អូនទាំងអស់ដែលទស្សនាតាមគេឋានតិចទៀតនេះខ្ញុំបាទនឹងទៅអមឲ្យបងប្អូនចម្រើនបាទដូចនៅក្នុង YouTube ឲ្យបងប្អូនបានឃើញដូចកាលមុនអញ្ចឹងប៉ះតែចម្រើនកាលនោះ11ឥឡូវ15ហើយតើចម្រើននៅតែអញ្ចឹងដែរឬយ៉ាងណាហើយបើខុសឆ្គងមិនតំណងត្រង់ចំណុចណាសូមមេត្តាខន្តីអភ័យទោសសូមរាប់អានបងប្អូនគ្រប់មជ្ឈដ្ឋានទាំងអស់ដោយក្តីស្មោះស្ម័គ្រជាបងជាប្អូនជាកូនជាក្មួយអាចមេញមេញក្រោយតូចៗអាចរាប់ខ្ញុំជាអ៊ំក៏បានជាតាក៏បានជាពួកម៉ាក់ក៏បានអេបានបានមិនអត់ចង់រាប់ជាពួកម៉ាក់អ្ហាទូចពេកដូចមិនកើតទេវគ្គបញ្ចប់នៅក្នុងកម្មវិធីស៊ីតិន26របស់យើងខ្ញុំចាលោកអ្នកនឹងបានឃើញនៅសមត្ថភាពអូនប្រុសចម្រើនរួមជាមួយនឹងលោកសុគីថាតានៅពេលដែលប្អូនកាលពីអាយុ11ឆ្នាំនិង15ឆ្នាំខុសគ្នាយ៉ាងណាដោយលោកសុគីបានជំរាបជូនចានឹងខ្ញុំអរគុណដល់ហាងអមរចនាម៉ូដដែលបានកាត់ជាសម្ភារៈដល់នាងខ្ញុំបើសិនជាលោកអ្នកត្រូវការកាត់សម្ភារៈបែបបរាណសម័យគ្រប់ម៉ូដសូមអញ្ជើញទៅហាងអមដែលស្ថិតនៅបណ្ដោយផ្លូវប៉ាស្ទ័រផ្លូវលេខ51តាក់ទងទូរស័ព្ទលេខ012 246 23ដងនិង012 363 363ចាអរគុណដល់ហាងសុធាតតែងសាដែលស្ថិតនៅផ្លូវកម្មជាក្រោមលោកសុគីមកជួយកំភៃថ្ងៃក្រោយនៅតាហៅនាងខ្ញុំបងដែរគេខ្ញុំជុលដេកមិនចាំបាច់ដេកទេភាគច្រើនគេថាខ្ជូតខ្ជូតអីខ្ជូតកັບយកដាច់កັບកັບដើម្បីកន្លែងណាជួញយើងដាច់កັບកັບហ្នឹងមែនអត់កັບហ្នឹងមិនមែនកັບទេចាកັບអីចាខ្ជូតកັບមកកັບបាទមែនកັບទេណាមែនកັບទេហ្នឹងខ្ជូតកັບមកឥឡូវបាច់បារម្ភទេព្រោះថាសុគីមើលឃើញថាស្បែកនេះដូចខ្វះសំណើមហើយស្បែកនេះដូចមិនសូវមានពន្លឺមកពីអត់ស្វែងយល់ពីការថែរក្សាសម្ផស្សហ្មងមកទៅប
បានស្បែកអញ្ចឹងណាតែបដោយខ្លួនតែប៉ុតខ្ញុំពីក្មេងស្អាតតាអងសោះចេញញ៉ាញ់ហ្នឹងស្អាតប៉ុន្តែគ្រាន់ថាអាឥឡូវទៅថាមិនសូវទៅបងជួនកាលទៅបងសណាញ់បងសណាញ់ចាទៅក្មេងក្មេងបួលលេងបាល់ក៏បាល់មួយក្មេងទៅអត់សូវខ្ជាពីសុខភាពចុះចឹងពីសម្រស់ណាចាបានហ្នឹងបានប៉ុណ្្នឹងល្អនេះប៉ុន្តែតែឥឡូវវាចង់ជ្រុលចង់ស្អាតគេដែរឥឡូវធ្វើម៉េចចាធ្វើម៉េចផ្ដោជូននៅផលិតផល Kiss អូអាហ្នឹងទៅពេលបានមក Kiss ហ្មងឯម៉េច Kiss អត់ទេ Kiss 10អូចឹងហ៎អូណាគី10មួយចាគី10មួយគួយ10មីអូកុំកលាស់មកជួញកន្លែងនេះអីហ៎ហ៊ានធានាថានឹងបាត់ស្នាមអុចអុចកន្លែងនេះអីហ៊ានធានាថានឹងបាត់នេះធម្មជាតិទេធម្មជាតិខ្ញុំគិតថាខ្លាចតែមានគីមីប៉ុណ្្នឹងគីមីអត់ទេទេអត់ទេធម្មជាតិធម្មជាតិដែលបញ្ជាក់ពីក្រសួងសុខាភិបាលនៅពេលដែលយើងទទួលទានទៅมันប៉ះពាល់ដល់សុខភាពនេះហើយហើយណែងណែងហូបវាមិនហូបទាំងអស់មកពេលហ្នឹងមកក្នុងមួយថ្ងៃពី10ផ្លាស់ដាក់នៅក្នុងទូទឹកកកឲ្យត្រជាអូថាខ្លះអីណាអត់ទេតែពាក្យខ្មែរទៅបារាំងវាយ៉ាប់ហ្នឹងអញ្ចឹងបានគេកែតន់ឲ្យដឹងជួបមួយសុខាទៅប្រយ័ត្នពាក្យបន្តិចបាទបាទចាអ្នកយល់យល់អ្នកមិនយល់អ្នកយល់ដល់សណោដល់សណោដល់សណោបាទកន្លែងហ្នឹងបាត់ទាំងអស់បាទបាទចា3 4ខែក្រោយយើងជួបគ្នាហ៊ានហូបតែប៉ុណ្្នឹងមិនបាត់ទេតើយើងហូបប្រចាំអស់ប៉ុណ្្នឹងហើយបើសិនជាអស់ត្រូវទិញថែមអូបាទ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 នេះជំលោបងប្អូនហ្នឹងគីឲ្យខ្ញុំឲ្យទៅពេល3ខែមកអត់បាត់ខាងលោកខ្ញុំអត់បានតើបានទិញតអីវាមិនទិញតបាទតទិញតបាទចាអរគុណហើយដល់ប្អូនប្រុសចាប់ប្អូនប្រុសក៏អាចទទួលទានបានដូចគ្នាដែរថាមានចាប់ពីអាយុ15ឆ្នាំឡើងទៅអាចឲ្យប៉ាម៉ាក់បងប្អូនយើងទទួលទានមានបងស្រីមានអីចឹងទៅអាចទទួលទានបានណាអរគុណច្រើនចាជម្រាបលាចាចាសសូមអញ្ជើញលោកស្រីអ្នកនាងកញ្ញាចាទទួលភេសសบายរីករាយបន្តវត្តមានរបស់លោកឌួងសុគីនិងប្អូនប្រុសជាតិចម្រើនយើងខ្ញុំនៅក្នុងពេលនេះសូមអរគុណសូមជម្រាបលាសងស្ពៀនហើយមានប្រាងហើយទៅថាគួយជុំអើយស្ពៀនខោអូណាគួយជុំតាបានទេតាកាលណាយើងបើឈឺចិត្តគឺជ្រៀតខោអញ្ចឹងមែនទេបងសំឡាញ់នៅពេលដែលបងដោអាវអញ្ចឹងទៅគឺពណ៌បងល្អណាស់សម្បល់ស័កសមជាមួយនឹងអាវតែទាស់មុខដួលម៉ូតូបើទាស់មុខដួលម៉ូតូមុខកែបានអូនមុខកែបានបាទមុខកែបានកែបានអត់អីបងមុខកន្លែងមុខមុខកន្លែងមុខអ្នកសិល្បៈបាទមុខគេកាលនោះមុខអ្នករៀនមិនអញ្ចឹងមិនបានមុខអ្នករៀនអ្នករៀនអ្នកសូត្រអស់មុខខ្ញុំមុខអ្នករៀនអ្នកសិល្បៈឡើងមកជីវិតមកជាវាំងឯហ្នឹងនេះគាត់ទៅមើលខ្ញុំម៉ែដឹងមុខអ្នករៀននេះហេឥឡូវចេះដឹងទៀតគ្រូទាយឯគ្រូទាយគ្រូទាយទៀតទីមុខអ្នករៀនមិនខ្មិចឥឡូវមើលមុខខ្ញុំមើលអានេះមុខអ្នករៀននេះបានមើលសាច់ធូបណាដឹងមុខអ្នករៀនណាមុខអ្នករៀនណាមែនហើយចុះរបងគេឯងមុខអ្នករៀនណាអត់ទេខ្ញុំអ្នករៀនមុខអ្នករៀនមុខមិនខ្មិចអ្នករៀនអង្គុយតុកមុខយើងសិស្សវាខ្សោយយើងគេគ្រូឲ្យស្មានខ្ញុំមិនដឹងបាទខ្ញុំចំណាស់មិនដឹងស្មានខ្ញុំមិនដឹងដឹងអីអើដឹងថាមុខអ្នករៀនហ្នឹងមកកំភ្លៀងវល់ក្បងលើបងមកមើលកមីងអូនមើងងាយបងខ្ញុំស្ដាប់យល់ផងមើងងាយយើងអត់មានកាន់ជើងគ្នាឯងអីសោះអើបងប្រាប់តែបងធေါ်ណែឥឡូវអូនមិញណាបងចង់ស្ដាប់ព្រោះអីបងស្ដាប់នៅក្នុង YouTube ហ្នឹងវាមិនសូវច្បាស់ចង់ដឹងថាចប៉ៃអូនឯងហ្នឹងអាចទៅរួចមួយសារទៀតបានទេបានបងបានអញ្ចឹងហ៎បាទអោះឥឡូវយើងចាប់ដើមមកតែអត់មានភ្លេងអញ្ចឹងមិនទេចប៉ៃធម្មតាចប៉ៃហ្មងមានឧបករណ៍ចប៉ៃហ្មងលេងចប៉ៃហ្មងការច្រៀងក៏អត់ភ្លេងអ្ហ៎អត់ភ្លេងដែរបាទត្រូវហើយអត់ភ្លេងដែរកាលនោះយើងរកថាអ្នកសារភាពដើមអូហ្នឹងតោះបាទបាទខ្ញុំបាទឈ្មោះឈៀចម្រើនជ្រៀងចប៉ៃនៅបាត់តតិតយទាមកពីណាស្វាយរៀងបាទសំណោះក៏លន់លន់ម្ដងដប់ឆ្លើយឡើងផ្ទប់ពេញមេឃាញ់យាយពីតតិតទាស់នឹងយទាពីរឿងកពើភ្លាដណ្ដើមគ្នាភ្លក់តតិតពងផ្លប់ថាសាបអំបិលយទាមិនតិលថាធំពហុតតិតថាម៉េចក៏មិនស្ងោជ្រក់យទាថាបុកវិញចាញ់ឆ្ងាញ់ជាងភ្លាតតិតថាតាមអីហងឯងខូចជាមីនេះកាត់ពួចទៅជីដូនវាមីនេះនឹងមួយណាទីឡើងលះហេមលះហាមរឹកក្រលះហៀអញក្រៅពីភ្លាដាច់ត្រឹមស្ងោជ្រក់យទាថាអញ្ចឹងហើយកពួចគាត់កស្លឡើងស្បត់
มันบังปะหัวสำลอมาช่างซีอ๋อมาพลอกปีพลัวปีพลัวดังสาไพรกับปุยกดปูสมาหนึ่งปะเปิกไม่ยึดกดเท้ามาอุดทาทลายมือกับจกน้ำปนกอดได้จกบุญดับไงบ่เจ้ามาดองเบ่งปีหมดมาหยดกระเจี๊ยตึกหมดอาเลี่ยปลักมาดอกน้องมาชั่งมันได้สกัวใส่จุกมาดองเคยหยาสบอกจองเป็นตะกรามเตะเรื่องแบบนุ่มสัตว์แต่ตัดทามโดยปุยเวียเมียนตะบนเตยเตียนเสลี่ยสมปุตปะตะโกใบกรวนรึกใบกระหายจำโนคลังนะคังเด็ดไงบางกุยตะบ้านเว้นกุยสมละตรอลสมกอลสมลังสมปุตเวใจบ่ตรอมาดองมาดองได้โซดับตะไซมาทั้งไงดับตะบอลกระมันระวลตอจนละลุยกีเตียทางจังเอ้ยปูจอันกำนันก็กำนันกรอกระกรอกระกอกระมได้บานล้อจอนาเติมว้อยกดมาโยอันแต่ตัดทากาได้ยกอันปลัวเคยระค่านามันสลันกานั่งจังแม่นดาวตะบานขี้เนสลอมันได้ช่างอันไตรตัวไตรกรันวางเตียงสกาสำลอทนนี่อันปีบะเล็บระเบียบห้องอันหนึ่งอันจังทากาปีกะมมรึกหือฮาเมบาดาไก่เกปิงแตงสก์อ้าวแม่นำลุ่มสัตว์ไก่ตังอ๋อยี่เตี้ยท่าอันค่อยค่อยจังแม่นแต่บ่อันแซนแซนเป็นมุกโดยปุยกดงบจวบกุ๊กไม่ไม่กับปรุงเกิมกับปรุงปรุงจังแม่นปุยไอ้นั่งตัดติดคังจัดตุดยี่เตี้ยพิงอันนั้นจวดแม่ในโอ้ไหนบาดบ่งบ่ากายพิการอ้าดาลังตัวยี่เตี้ยตุ้งเต้นเลยมาเจิงพังโอ้มาพังไว้ไงอันเต๋อตัดตัดบานเติลกับบาหยิเตียมึงหยิเตียบานบึงหยิเตียบานบึงบาตัดตัดมงตัดตัดบานทักบาหยิเตียมังตัดตัดตัดพังหยิเตียรองพงน่าแกะตัดตัดสตุบานตะเล่าดงสมปองหยิเตียลือโซมาตัดตัดสตุดาวมาได้มับหยิตัดตัดตัดสตุจับให้เขาคว้าตัดตัดใส่พวกก้นจุกใส่งะสตุคว้าแต่ให้อ้ายหยิเตียคว้าโอ้ให้หยิเตียคว้าไอ้ตังจานขี้เนี่ยส่องจรงแต่ตัดอ่างสบองยี่เตี้ยอ่างเก่าอารมณ์เตียงเต้าอระขมอยไม้เอาเนี่ยสกีมือล้วนตะเมียตะมอนตะก้อยตะกายตะปอดบ้านรถตะปุดบ้านเรือตะมุมตะไม้จับบ้านดองไรเอาดอกปูไอ้ใส่ใส่จะนึ่งได้กัดปีจมตัดใส่ยกจนหน้าบ้านนั่นตัดใส่ยี่เตี้ยใจขี้เนื้อตัวตายลินพเนจจวบได้ตำไอใบจานฉนังสะทึกกรอมกรอมละลมซองเกรงลือโซเกรงตัดตัดตุกรงโบทเลียงเชียงไอตั้งใจขี้เนื้ออ้อยได้เพราะคอมมัดตัดจับตัดตัดใส่ใส่คอมมัดตัดจับยี่เตี้ยดักใบขี้เนื้อลองเตะใบเพราะจมดอยเพราะใส่จมดอยใส่ลมในใจเอาไอสายเชี่ยเพราะพลิกคลุนเลยตัดตัดใส่ใส่พลิกกัดเลยยี่เตี้ยจอบได้มาดองในกดกะเกยขี้เปี้ยเลือละเกรย์อ๋อมาภัยกุมเออกะตะปูยไอ้จังแม่นะสีสระเกรย์มาดองภัยกุมอ๋อไอ้คนอ่ะสีได้ยี่ไปไอ้อารมณ์กันได้มาหนังสีอันสไลด์ตะเกรย์ปะเลือสกออ๋อมาภัยกอมขมายมีขมอมกัดตะไปใส่ยุมเนาะขมายขมอมยุมปิงเตี้ยปะจอมสงอนซ้อมมวยยางทมมาลมซองเกรย์ใบจานโถใบจานโถตัดตัดปิดเลยยี่เตี้ยยี่เตี้ยกอดเฮียงกุยตัดทงโง่ก็มาเฉลยปะเราเก็บบ้านมันจังเลยจานโถตัดตัดสาดข้าวเจ้าสลักไม่ไม่เอียนขมัดเพื่อมกขมัดอ่ะมวยมัวขมัดเบิดปะปอกใช้ตัดตัดสายมันช่วยจับยี่เตี้ยอันนู้นทำไมช่วยจับตัดตัดไม่ไม่ขมัดมาเบิดกับโกนขี้อันนู้นมักซับท่าตัดตัดไม่กับเปิงยี่เออนายเธอไอ้ไม่ไอ้เปิงยี่ไม่กับปองยี่ปองยี่ไม่โอนไม่บานยี่ไม่บานยี่อนุทายี่ปรุยตีกดยึดไอ้ยี่เต้นั่งบองทลายอ๋อยี่เต้นั่งบองทลายบ้านโอ้ก็ทานเน้นเตี้ยกุมเลนปองสนิทนี่ตุ่มน้องละมองกับปิดสระดอยดอยห้องกุมกัดห้องกัดตาปีเปิดกุมประตูได้อือยี่เตี้ยนั่งเตี้ยตัดตัดตั้งดอกนาตัดตัดเลียนดาดเขินควายควายตัดตัดใส่ย้อยยี่เตี้ยใส่ใหญ่ใส่ขาปลายไม่จุยขี้เปล่าเปล่าตัดจับตัดตัดใส่ใส่คอมมัดตัดจับยี่เตี้ยจับตัวละโบดพลายละวีละเบ่งปีขี้เนื้อต้องชกังอันเก่าตัดตัดสลบหายกันเนื้อตะคังจับไหนจับไปมึงโอ้จับแต่ขังแต่ติดคลังไหมเนาะปนังไอ้เนาะแต่ขังก็เตยเรื่องแต่ติดไอ้นังใหญ่เตี้ยนั่งมันเงยหน้าจับเต้ก่อนตับโอนได้มันจับเต้มาตามปิดตามตรองเต้ปะโรลนั่งรออ่ะเวงจับเวงนะ
ប្រូលនឹងបើនិយាយទៅយាយយាយអង្គុយស្ដាប់តោះធ្លាក់កាក់ស្លាហ្នឹងហើយហ្នឹងហើយមានប្រូលច្រើនណាស់ចាស់ៗពីដើមគាត់ប្រដូចអដែងគោលន់គោអីណាគេថាគោលន់លន់សម្បើមពិតបាញ់ក្បែរភ្នំប្រសិទ្ធអត់កាច់ពីប្រសិទ្ធរួចប្រូលបុរាណក្បែរផ្ទាំងតខាត់បាញ់ឲ្យហុយមាន3សាជ័យ1ចង្រៃចង្រៃស្អី3សាច់មួយចង្រៃនឹងចាំណៃអូចវានៅដើមជ្រៃខាងត្បូងផ្ទះក៏ប៉ិន3សាច់នឹងស្អីចង់មិនហាក់ខ្ញុំហ៎មានញីកុំមកនិយាយណែកុំប្របាយរឿងក្មួយប្អូនណែកំពុងឲ្យឈរចាំចាំថ្ងៃណាចាំដាក់មកសម្រាប់ទៀតជាមួយទៅឯងតាម CTN បាទបើឡើងចេះចោះនឹងខាង21ក៏ដល់វេលាហើយឃីមណាចឹងយើងបាយគ្នាប៉ុណ្ណឹងបងច្រៀងអីបន្តិចទៅសោយសង្វានមួយមកបងសោយសង្វានណែឬក៏សែនសណោះវិញហីសែនសណោះក៏បានណែបងសែនសណោះចាំសែនសណោះទៅបាទមកមុខតិចមកយើងខ្ញុំសុំប៉សុំជូនណាអាចីលោកប្រុសងាយលោកស្រីអ្នកទុះសនាស៊ីទីអិន21របស់យកងាយចន្ទាលោកយីលោកតាកុមារាកុមារីយើងជាណាយចូលឆ្នាំម៉ែយេអត់ចង់ឲ្យគ្នាជាខ្លះដែរហើយតំណឲ្យទៅមុខសូមផុតណាយពីភ័យអើយសូមលៀបដែកជាងគ្រប់ទិស5-3ដល់ឲ្យញាតណាយប្រុសត្រីអ្នកឯទេសនាតើវាច្រៀងហ่ะបានហើយបងអ្នកភ្លេងធីនគឺខ្ញុំឆ្អែតហើយក៏មករបៀបគេហាមាត់ច្រៀងដល់មាត់គេប៉ប៉ាណាទេមិញហាមិញហ៎ចង់តបាក់មីក្រូនេះចុះគេទុកឲ្យជ្រៀងមិនកុំជ្រៀងបាច់ឯងតោចិត្តឯងខោចិត្តឯងថាអត់ចេះទេហ៎ងីអត់ចេះមុខងាត់គេប៉ុណ្្នឹងគេអត់ចេះប៉ារ៉ុននឹកប៉រ៉ុលអត់តាន់ឃើញចេះឥឡូវចាំមើលគេណាចង់ចេះមិនចេះចាំមកស៊ីតអិន21ម្ដងទៀតឲ្យអូនទៅរៀនវិជ្ជាគុណឲ្យខ្លាំងដើម្បីយើងយកមកប្រកួតគ្នាយកបាត់បុរាណចេញបាត់អីជ្រៀងបាត់នឹងចេញបាត់អីបាច់កំងឲ្យតែជ្រៀងណាជ្រៀងមិនចេញដើរចុះពីឆាកត្រូវល្អណាស់បើអញ្ចឹងយើងជួបគ្នានៅថ្ងៃក្រោយ10ឆ្នាំទៀតសងសឹកក៏អត់បញ្ហាចាំថ្ងៃក្រោយខ្ញុំបាក់មុខឯងទៀតណាបាទអរគុណហើយជួយបាក់ខាងនោះផងដើម្បីស្មារតីគ្នាណាអូនណាគាត់ស្អាតជាងឯងចាល្អអូនស្អាតមែនហើយប៉ុន្តែធំក្លិនបល័យឲ្យងុំអើយជួយបានអានឹងចាស់បុរាណចាស់បុរាណចាស់បុរាណបាទអូអូនថានៅញៀមផ្សែងភ្លើងឡើយបែបព្រលឹមឡើងងារអាំងភ្លើងអាំងភ្លើងដែរតិចតួចហ្នឹងឯងបាទហើយចុះឥឡូវប៉ុណ្្នឹងចាណោះណាកុំការកុំខឹងអីយើងជាមិត្តភាពសិល្បៈហ្នឹងហើយរាប់អានគ្នាណាពូម៉ាមិត្តភ័ក្តិដូចអ្នកដតីសត្វសាទទៅចុះល្អណាស់បាទសូមជម្រាបលាចង់យកអញ្ជើញអរគុណចាអញ្ចឹងជម្រាបលាសិនហើយទស្សនិកជនចា